ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះលេងឈុតធំមែនតើបាទគឺកាពពែអាំងមួយបាទអញ្ចឹងយើងអាំងបែបលក្ខណៈចិនណាបងប្អូនបាទយើងលាបគ្រឿងចិនគ្រឿងអីបាទលាបទឹកឃ្មុំផងបាទលាបនិយាយទៅយើងរោយគ្រឿងចិនបាទរសជាតិឆ្ងាញ់បងប្អូនបាទញ៉ាំទៅបាទអត់ហ្វូវធំក្លិនអីទេអត់ក្លិនពពែក្លិនអីទេបងប្អូនបាទហើយយើងចាយពេលអាំងពពែនេះបាទរយៈពេល3ម៉ោងទៅ4ម៉ោងដោយសារតែបងប្អូនឃើញស្រាប់ក្នុងវីដេអូបាទចក្រានយើងវាទូចអញ្ចឹង វាភ្លើងវាអត់ហ្វូវក្តៅដល់អាហ្វាច់កាផ្លូវនេះដោយសារហ្វាច់កាផ្លូវវាក្រាស់ហើយនឹងអាខាងមុខហ្នឹងវារៀងធំដែរហ្វាច់យើងក្រាស់ដែរអញ្ចឹងវាក៏ធ្វើឲ្យឆ្អិនយូរអញ្ចឹងបងប្អូនបាទអញ្ចឹងគឺយើងចាយពេលដល់4ម៉ោងបានឆ្អិនអញ្ចឹងបងប្អូនបាទប៉ុន្តែរសជាតិឆ្ងាញ់មែនតើបងប្អូនបាទយើងអាំងបាទនេះបានជា2ម៉ោងជាងបងប្អូនបាទចាប់ផ្ដើមប្រែកន្លាស់ឡើងក្រហមបដើបដើបាទជះក្លិនមកហើយ តិចទៀតបាទយើងលាបគ្រឿងលាបអីចឹងពេលលាបខ្ញុំអត់បានថតទេបងប្អូនបាទដោយសារតែ level នឹងអាំងព្រោះយើងចាយពេលយូរម៉ោងពេលចឹងនេះបងប្អូនបាទឆ្អិនហើយបងប្អូនអរគ្នា។